សូមចុចទៅលើពាក្យ subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីសូមអរគុណនីតិរឿងខ្មែរសូមជូនរឿងទៅដណ្ដឹងខ្មោ នៅទីជនបតក្នុងវេលារៀបត្រីខ្ចលត្រជាបបរំហើយស្លឹកឫកគជាទាំងឡាយឲ្យរស់រួយជ្រុះពេញដីវេលានេះជាវេលាពកណ្ដាលអត្រិតទៅហើយផ្ទះក្នុងភូមិជនបតនេះក៏បាត់ទ្វាហើយនាំគ្នាចូលនទ្រាសឹងទាំងអស់ទៅហើយនៅឡាយតែផ្ទះឈើមួយខ្នងដែលសង់ខ្ពស់ផុតពីដីនៅមានពន្លឺអំពូលភ្លើងភ្លឺនៅឡាយហើយមានសំលេងបារោះម្នាក់លាន់ចេញមកខាងក្រៅលឺៗផងថា អីអញមិនទៅទេឆ្ងាយណោះម៉ៃអណាជីរទេសគូរបថ្ងៃមិនឈ្នះនោះអណាចង់ទៅក៏ទៅខ្លួនឯងទៅរំពេចនោះទ្វារក៏របើកឡើងលឺសូរតែក្រាំងស្រាប់តែបារោះវ័យក្មេងម្នាក់រត់វឹងចេញមកលវេងខាងមុខផ្ទះហើយលុតប្រាងទៅបោកខ្លួននឹងដីយំប្រកាច់ប្រកិនស្រែកខ្លាំងៗឡើង ខ្ញុំមិនដឹងទេបើឯងមិនទៅតែដឹងនាងឲ្យខ្ញុំខ្ញុំនឹងសម្ឡាប់ខ្លួនហើយចាំមើលទៅម្ដាយដែលរត់មកតាមក្រោយលឺថាកូនចង់សម្ឡាប់ខ្លួនក៏តបវិញយ៉ាងលឿនថាទេទេកុំធ្វើអ៊ីចឹងកូនចាំម៉ែនឹងអើជូនទៅដណ្ដឹងនាងឲ្យអើវា នៅចាំដល់ណាទៀតស្រូតទៅទីញរទេសទីញគូមុខយើងទៅដណ្ដឹងប្រពន្ធឲ្យវាឥឡូវនេះតែម្ដងស្រូតស្រូតទៅអាណិតគូនវាខំមុខពីជួញអង្គតាំងពីស្រុកឆ្ងាយទាំងថ្ងៃទាំងយប់ព្រោះគេចង់ដណ្ដឹងនាងនោះពុបប៉ែតឈូពេបមាត់រួចលួចមើលគូនប្រុសដែលកំពុងតែនៅនលខ្លួននឹងដីស្រែកយំទាំងគណ្ដាលអត្រៀតហើយក៏ដើរចូលទៅក្នុងផ្ទះវិញរួមជាមួយនឹងសម្ដីថាអើយក៏បិទហើយក៏បិទឲ្យតែអពតវាចង់បានអីវាមិនដែលហ៊ានប្រក អីទេហើយវាប្រោតតែអញឲ្យនោមវាទៅរោគរហូត អញ្ចឹងបានអ្នកស្រុកគេនាំគ្នាថាកប៉ាត់កប៉ោតហត់តែតែប៉ែតម៉ែនម៉ឺនហើយអញអញគាត់ដើចូលទៅក្នុងផ្ទះរួចក៏ស្រែកហៅប្រពន្ធឲ្យចូលទៅរៀបចំអីវ៉ាន់ធ្វើដំណើរទៅដំដឹងកូនគេទាំងគណ្ដាលអត្រៀនចំណែកឯនីប៉តក៏ឈប់យំហើយងើបឡើងវិញរត់សម្ដៅទៅក្រោលគោដើម្បីរៀបចំទឹមគោធ្វើដំណើរទៅដំដឹងប្រពន្ធនៅឯស្រុកឆ្ងាយ គ្រាដែលព្រះច័ន្ទកំពុងតែរះបំភ្លឺផ្ទៃមេឃក្នុងរាត្រីកាលដ៏ត្រជាក់ខ្ចលធ្លាក់ផាត់ចង់ព្រឹក្សាខ្ពស់ខ្ពស់ហើយរេរ៉ោមលវុតលវុនទៅវិញទៅមកឥតឈប់ឈរនៅតាមផ្លូវឆ្លងកាត់ភ្នំមួយមានព្រៃនៅម្ខាងផ្លូវចំណែកឯម្ខាងទៀតស្រឡះឥតសូវមានព្រៃឈើដោះមកបិទបាំងវិស័យឡើយអ្នកទាំងបីឲពុកមដាយនិងកូនបរតេះគូយឺតយឺនពុបប៉ែតដែលកំពុងតែអង្គុយបរតេះខាងមុខមានសក់ស្កូវពេញក្បាលហើយ មានពុកមាត់ដោះមកវិញវិញជាបរោះចំណាស់វ័យប្រហែលជា60ឆ្នាំ plai ហើយមេញប៉ិតអង្គុយនៅខាងក្រៅក្បែរនៃពតដែលជាកូនកំពុងតែអង្គុយអោបបងវិញ នៅក្បែរអីវ៉ាន់សំពីញសំពងនៅខាងក្រោយរតេះអ្នកទាំង3នាក់នេះធ្វើដំណើរអស់រយៈពេល3ថ្ងៃទៅហើយក្នុងគោលបំណងទៅភូមិមួយដែលនៅឯស្រុកឆ្ងាយដើម្បីស្ដីដណ្ដឹងប្រពន្ធឲ្យកូនកំលោះដែលកំពុងតែអង្គុយអោបបងវិច្ឆិកនៅខាងក្រោយរតេះនោះនៅលើរតេះអ្នកទាំង3ក្រឡេកទៅមើលទេពិសេសដល់នៅម្ខាងដៃរបស់ពួកគេជារឿយរឿយមើលទេពិសេសនៅខាងក្រោមភ្នំ មានទុនលេធំភ្នំខ្ពស់និងព្រៃព្រឹក្សានៅឯនីឆ្ងាយក្រោមពន្លឺព្រះច័ន្ទពេញវង្សទេសភាពនេះតំនងជាធ្វើឲ្យអ្នកកំលោះដែលជាកូនប្រុសនឹកដល់នារីដែលកំពុងតែរងចាំគេទៅស្ដីដណ្ដឹងទៅបគេបន្លឺសំនៀងច្រៀងតិចតិចឡើងច័ន្ទអើយអ្នករាខ្ពួមលេតទេ អូនតែចន្ទ្រាអ្នករៀងអើយសែនឆ្ងាយថ្ងៃណានប้านណែបនិតការបើណើឆ្ងាយ ខងមិនដលពុប៉ែតលឺកូនជ្រៀងយ៉ាងដូចនេះក៏លួចបេបមកហើយបងអាប់ឡើងថាអើវាឆ្ងាយមែនហ្នឹងជីរទេសអស់៣យប់៣ថ្ងៃទៅហើយមិនតន់ដល់ពកកណ្ដាលផ្លូវផងហ៊ឺយអាពតតែអាពតហើយស្រឡាញ់កូនអ្នកណើបានឆ្ងាយអីឆ្ងាយយ៉ាងនេះហ៎ ស <and> <expand> ្រីស្រីនៅក្នុងភូមិអោយកគោកមើលមិនចេះឃើញទេអញអើយហ៊ុយអើມັນយកទេអើស្រីស្រីក្នុងភូមិយើងអាយុ15 16នឹងមានសងសាអោះទៅហើយគ្មានសល់ទៀតឡើយសម្រាប់មនុស្សប្រុសល្អដូចជាខ្ញុំតម្រាំតែស្រីអាយុពេញការទៀតរកឯណាបានអើបើ THOM មិនទាន់គេមានម្ចាស់កំពីអោះទៅហើយខ្ញុំស្តាយនាងមួយនៅចុងភូមិយើងណាស់អើកាលដែលខ្ញុំទៅជួញអង្កនៅស្រុកឆ្ងាយឯណោះណាស់អើ បានជួបគ្រូទាយមួយគេថាគូខ្ញុំនាងម្នាក់នៅចុងភូមិនឹងហើយខ្ញុំខំតែសបាយអអព្រោះតែលួចស្រលាញ់យូរណាស់មកហើយដែរថាមកវិញឲ្យម៉ែចូលស្ដីដឹងដល់តែពេលមកវិញឃើញនាងហ្នឹងមានសងសាបាត់ហើយតាមដឹងមានតាំងពីអាយុទៅតែ15ឆ្នាំហើយនោះក្រាន់តែរឿងលេងលះគ្នាស្របច្បាប់ប្រៃអស់3 4សងសាទៅហើយណាអើដល់អញ្ចឹងទៅ យើងដែលជិគូប្រេងឯនេះវាអត់លត់ណើវាមិនចាំឲ្យដល់គូប្រេងគូនិស័យទេព្រោះវាចង់បានឆាប់ឆាប់វាយកគូសាំងមុនបាត់មីងប៉ិតអង្គុយនៅកណ្ដាលស្ដាប់កូននឹងឪពុកចុចជេឆ្លងឆ្លើយគ្នាមួយសន្ទុះទើបគាត់លោកមុតនិយាយកັນជើងខាងកូនមែនហើយឪពុកកូនយើងវានិយាយត្រូវ ក្មេងស្រីក្នុងភូមិយើងមានអ្នកណានៅតំណេះឯងមើលទៅមើល14-15ឆ្នាំមានសងសារបស់វាអស់ហើយក្នុងហ្នឹងក៏ប្រហែលជាមានគូប្រែងអពតដែរតែมันដឹងមួយណាបើវាសុទ្ធតែមានសងសាមុនទៅហើយអស់ហ្នឹងព្រោកมันបានទេមនុស្សស្រីដែលតំណេះដល់អាយុ20ជាងឲ្យស័ក្តសមនឹងអពតកូនយើងនោះថាសំណាងហើយ ដែលអាពតវាចេះទៅជួញអង្គដល់ស្រុកឆ្ងាយឆ្ងាយនោះគុំអីគ្មានបានជួបមីនាងដែលយើងត្រូវទៅស្ដីដណ្ដឹងនេះទីក្មេងប្រុសវាមិនងាយរកប្រពន្ធបានត្រូវទេមើលតែអាពតទៅសង្ស្ការចាស់វាមេម៉ាយពីរបីដងទៅហើយវាមិនទាន់រកប្រពន្ធបានផងរុទ្ទេសចេះតែបោទៅមុខមនុស្សចេះតែជជែកគ្នាពីរឿងកូនប្រុសទៅដណ្ដឹងប្រពន្ធនៅឯស្រុកឆ្ងាយរហូតដល់ខ្ម៉ោចលูกមាត់ដែរមែននឹង ម really ិនដឹងជាស្អីទេគ្មានអីលូវរៀនសូត្រអីមិនសូវជាចេះទេតែបើអារឿងស្នេហាគ្មានអ្នកណាបញ្ខំផងក៏ចេះឯងទំនោងជាគេថាគេអស្ចារ្យហើយនោះតាមពិតទៅដូចជាសត្វរុយអីបេះបិតមនុស្សគិតតែមើលសត្វរុយវាដាល់ទៅរោមរបស់ល្អអីតែបើអារឿងអក្រក់អក្រក់វិញវាណោមគ្នាចោមរោមណាស់ ខ្ញុំនិយាយត្រូវទេមនុស្សទាំងបីអ្នកទាំងបីនេះខំក្រឡេករកមើលសម្លេងនៅតាមផ្លូវពូប៉ែតខំសម្លឹងទៅមើលចុងឈើចំណែកឯមីងប៉ັດសម្លឹងទៅផ្លូវខាងមុខរីឯនាយពតសម្លឹងទៅឆ្វេងនឹងស្ដាំក្រឡេកចុះឡើងមិនឃើញនាយពតក៏និយាយឡើងអើម៉ែសម្លេងអ្នកណានិយាយអ៊ំបាញ់មីងនេះសម្លេងខ្មោចនឹងណារួចខំមើលទៅណា ខ្មោចនៅខាងក្រៅឯណេះអ្នកទាំងបីឪពុកម្តាយនិងកូនក៏លេចទៅខាងក្រៅឃើញស្រីម្នាក់ទទូសោចិត្តខ្លួនប្រានឃើញតែមុខមួយជំហៀងសត្វតែឆ្អឹងអង្គុយនៅខាងចង្កល់រទេះមិនដឹងជាខ្មោចនេះកំពុងតែញញឹមឬក៏សើចនោះទេបើឃើញតែឆ្អឹងមួយជំហៀងមុខតែយ៉ាងនេះនោះតែខ្មោចនេះនិយាយដោយសម្ដីរីករាយមកថាមិនដូចខ្ញុំសោះកាលដែលនៅរស់ខ្ញុំតែងតែខំរៀនតែចង្រៃអី ពួកអ្នកមិនខំរៀនទាំងនោះវៃជើលដៃរហូតដល់ស្លាប់ព្រោះវាខឹងពេលប្រឡងខ្ញុំมันឲ្យពួកវាមើលចឹងរាយយោពេលរៀនពេលសោតមិនខំរៀនទេគិតតែពីរឿងស្នេហ៍ដល់ប្រឡងអត់ចេះតាំងអំពុលទុកដល់គេអ្នកមិនដឹងអីទៀតខឹងខឹងខឹង នាងខ្មោចនិយាយត្រាមាតែម្នាក់ឯងចំណែកឯអ្នកទាំងបីអីនេះសក់បះឡើងពនប៉នចឹងអេរៀងរៀងខ្លួនទៅហើយហើយញ័រដៃញ័រជើងចម្រប់បើកភ្នែកធំៗកម្រើកខ្លួនមិនរួចនឹងរោគပြាកថ្លែងมันបានសោះឡើយដោយឃើញអ្នកទាំងបីភ័យញ័រចម្រប់បែបនេះខ្មោចក៏ធ្វើជាភញាក់ឡើងថាអូព្រិចកិតថាខ្លួនឯងជាខ្មោចមកអង្គុយនិយាយជាមួយគេដូចមនុស្សមើលចោ មន <ROMaría> ុស no <welche> ្សទាំងនេះភ័យនឹងបាត់ប្រលឹងអស់ចាំតែម្ដងហើយខ្ញុំនេះសំតោសំតោអចេតនាទីណាហើយខ្ញុំលាទៅវិញសិនហើយភាំងក្រွန်តែនាងខ្មោចក្រវេះដៃហើយនិយាយថាភាំងភ្លាមនាងក៏រលាយបាត់ចំណែកឯអ្នកទាំងបីក៏ភញាក់ដឹងខ្លួនឡើងហើយស្រែកព្រមៗគ្នាថាខ្មោចពុបផែតក៏វត្តគោរបស់គាត់យ៉ាងលឿនដើម្បីឲ្យឆាប់ផុតពីករណីនេះ អ្នកទាំងបីបានធ្វើដំណើរទៅដល់ទីវាលស្រះមួយទើបឈប់ធ្វើដំណើរនៅក្រោមដើមឈើមួយដើមយ៉ាងធំព្រះច័ន្ទនៅលើមេឃនៅតែបញ្ចេញរស្មីយ៉ាងភ្លឺថ្លានៅលើរទេះពូប៉ែតបានສູ່ກូនប្រុសກວ່າທ່າໃນອະປອດຈິດດល់ລົງໃນພູມນຽງດល់ឯងສະຫຼាញ់ນູຈິດດល់ໃຫ້ເອີប្រຫ້າຈະປີថ្ងៃទៀតດល់ໃຫ້ເອີຍອາຈະລាញ់បានឆງາຍນູឆງາຍອົງກໍដាក់ຫມົກສົງໄສតែສີຈອງອໍໃຫ້ຫມົນເຕື គំរូអູ້ច្រានពេកទៅមឺងអង្គរនៅពេញតែក្រំទីណែជឿអប៉តកូនយើងទៅมันខុសទីស្រីដែលវាស្រឡាញ់ហើយសុទ្ធតែនារីល្អៗហើយអឺអោយតែដូចមត់ទៅអញជួយអូតែអញថាជួញចិត្តប្រសើរជាងជួញឆ្ងាយទេព្រោះអីឆ្ងាយពេកយើងពិបាកសើបមើលសៅវដាគេណោះណាហើយឲ្យឃើញកូនគេប្រមាណដងហើយអប៉តខ្ញុំឃើញតែមិនលើកទេអើឃើញពីក្រៅនាងនោះស្លាកពាក់សក្របខ្លួនចិត្តដោយឥណ្ឌា ណ <Ce -tract> <mind> ាយ <Dartmouth> អ <cum> ្ហកនារីដែលក្របខ្លួនក្របមុខចិត្តចិត្តអញ្ចឹងច្បាស់ជាកូនគេអ្នកមានសលត់ធរហើយណើអើយប់នេះចងមងដេកនៅក្រោមដើមឈើនេះហើយសំនាងហើយថ្ងៃនេះអត់មានភ្លៀងបើមានភ្លៀងទៀតมันដឹងរោគកលែងឯណាបានជ្រោកនោះទេបើទីនេះស្រឡះម្លឹងម្លឹងនោះ ពេលយប់ខចាល់ត្រជាធ្លាក់មករំភើយរំភើយស្លឹករុក្ខជាតិដែលអ្នកទាំង3ចងមុងដែកនៅក្រោមក៏ធ្លាក់មកជារឿយរឿយមិញប៉ັດដែកនៅមកខាងប្តីចំណែកឯនីប៉តមកចងមុងដែកនៅលើរទេះគូយប់បន្តិចតើក៏មានឆ្កែលូយ៉ាងក្រលួយតែមិនដឹងជាឆ្កែនេះលូចេញពីណាមកនោះទេព្រោះទីនេះគ្មានឆ្កែអ្នកស្រុកម្លោះហើយមិនដឹងជាឆ្កែអ្នកណាចិញ្ចឹមនោះទេ ពេលកំពុងតែដេកលក់យ៉ាងស្កប់ស្កល់ក្រំបរិយាកាសរំហើយយ៉ាងរំភើយស្រាប់តែមានសម្លេងឬខឹតខតខឹតខតដូចជាមនុស្សដែលកំពុងតែដកដង្ហើមបន្តិចឬមនុស្សដែលកំពុងតែដេកស្រមុកបន្តិចនៅក្នុងមុងរបស់ពូប៉ែតនឹងមិញប៉ិនពូប៉ែតភញាក់នឹងសម្លេងនេះក៏បើកភ្នែកឡើងព្រឹមព្រឹមស្រាប់តែបានឃើញសัตว์អ្វីមួយយ៉ាងដេកនៅក្បែរគាត់មានរាងខ្មៅដូចជាឈូងភ្នែកក្រហមធំក្រឡោតសើចចេញថ្មិញសោស្ញាញ ពើឲ្យគាត់ភ័យចង់លួសព្រលឹងហើយស្រែកឡើងនឹងငើបរត់ឡើងរហែកមុងទាំងកណ្ដាលយប់មិញប៉ັດនឹងនេយប៉តលើសំលេងស្រែករបស់ពូប៉ែតហើយក៏ភញាក់ឡើងឲ្យរត់តាមពីក្រោយគាត់រហូតដល់ចងងាយណានៃទៅពួកគាត់ឈប់ហើយពូប៉ែតក៏និយាយឡើងថាងាប់ហើយអូវេទនានោះដណ្ដឹងប្រពន្ធស្រុកឆ្ងាយនេះទៅទៅវិញបើនៅតែជួបខ្មោចតែយ៉ាងយ៉ាងនេះទៀត ប្រលងអាញ់ច្បាស់ជាងប់មុនអាញ់ហើយអើយទ្រមទ្រមទៅជិតដល់ហើយទេតាឥឡូវនៅត្រង់នេះសិនទៅចាំព្រឹកចាំទៅយកប្រទេសធ្វើដំណើរទៅទៀតក៏បានដែរពុប៉ែតមើលទៅមុខប្រពន្ធហាក់បីដូចជាហួសចិត្តនិងប្រពន្ធដែលតែងតែកាន់ជើងកូនប្រុសរបស់គាត់រហូតតែគាត់មិនដឹងជាធ្វើយ៉ាងម៉េចដែរទេធ្វើម៉េចបើជ្រុលមុខចិត្តដល់ទៅហើយចេះតែទ្រមទ្រមទៅគាត់ក៏ធ្វើតាមប្រពន្ធរបស់គាត់សម្រាប់នៅកន្លែងនេះមួយយប់ រហូតដល់ព្រឹកឡើងទៅយករទេះគោចេញដំណើរទៅមុខទីនពេលដែលព្រះអាទិត្យរះមកពួកគាត់ក៏ចាប់ផ្ដើមធ្វើដំណើរបន្តទៅមុខតាមរទេះ គូកាត់ប្រីឆ្លងភ្នំទំរំតែបានទៅដល់គោលដៅពួកគាត់ត្រូវខ្មោចលងអស់ជាច្រើនលើកច្រើនសារជួនកាលជួបខ្មោចសំរត់រថទេចធ្វើឲ្យពួកគាត់ភ័យបំបាល់រថទេចរហូតធ្លាក់ចុងហុកក្រឡាប់រថទេចក៏មានជួនកាលទៀតក៏បានជួបនឹងភ្លើងព្រៃដិញបោររថទេចរត់កាត់ប្រីកាត់ផ្សៃក៏មានតែទោះបីជាយ៉ាងណាក៏ដោយនៅយប់ចុងក្រោយពួកគាត់ក៏បានមកដល់ភូមិមួយដែលមានផ្ទះសំង្រ្គរដៀងស្រដៀងគ្នា ពេលដែលរតេះគោបចូលដល់ក្នុងភូមិភ្លៀមពុប៉ែតដែលជាឪពុកកសួរកូនប្រុសថាភូមិនឹងមែនឪពតដែលឲ្យឃើញកូនស្រីគេនោះបាទភូមិនឹងឲ្យឲ្យផ្ទះនាងនោះនៅចុងភូមិឯណោះចុះឃើញតើម្ដងម៉េចកូនឯងស្គាល់ផ្ទះគេឃើញនៅនឹងផ្ទះនឹងឲ្យម៉ែខ្ញុំនៅចាំស្រស់នាងពីក្រោយมันផ្លិចទេនាងឈោបែកខ្នងមករកផ្លូវក្របក្រណាត់ដូចស្រីក្រពលាក់ឲ្យអៀនមិនហ៊ានមើលមុខខ្ញុំជាប្រុសទេណាម៉ែ អោអោយតពុតដូចមាត់ទៅអញខ្លាចតែមិនមែនស្រីតែបាយជីញីទេមិនដឹងជាស្អីទេអើវានេះកូនប្រសាខ្ញុំត្រូវតែជាមនុស្សស្រីគ្រប់មុខណាស់ដូចកូនយើងនីឯងអញ្ចឹងហើយ អើយអញ្ញៃអញតាមតែវាថាតាមតែវាស្ дый ដឹងចឹងអញមិនមកទេមកតែពីអ្នកម៉ៃកូននឹងបន្ត្រើខ្មោចលងចង់ងាប់ចង់រស់ទៅហើយរើអູ້ស្អីស well> ំបើម្លេះស្រូតជីឲ្យលឿនលឿនទៅជិតបានកូនប្រសាគ្រប់លាក់ហើយកន្លែងខ្មោចលងវាហុះអស់ហើយតែតា ផ្លឹងវាស្ងាត់វាតែងតែមានខ្មោចលងដូច្នេះឯងពុបផែឈប់មាត់ឈប់កហើយបររតេះបានមកដល់ផ្ទះមួយដែលនៅចុងភូមិផ្ទះនេះជាផ្ទះខ្ទមតូចសង់ក្រោមដើមពោតធំត្រឈឹងត្រឆៃមួយដើមគ្រាន់តែរតេះបໍដល់មុខផ្ទះនេះស្រាប់តែមេឃស្រឡះមួយរំពេចចំណែកឯព្រះអាទិត្យក៏រះឡើងទើបមានបរិភោគម្នាក់ដើរចេញមកពីផ្ទះនោះហើយសួរអ្នកទាំងបីថា ណៃអ្នកទាំងបីតាមកណាបានជាមកឈប់រទេសមកផ្ទះខ្ញុំនេះចាមករោគដឹងតាំងប្រពន្ធអោយកូនណៃកូនខ្ញុំវាថាឃើញនាងក្រមុំម្ញអ្នកនៅក្នុងភូមិហ្នឹងណាលបងណៃនាងនោះមានសក់វែងរូបរាងក៏ស្អាតមើលពីក្រោយទៅមានត្រកៀកស្អាតណាលបង មីងផតគាត់និយាយធ្វើដូចជាមិនដឹងថាកូនស្រីនោះឋិតនៅក្នុងផ្ទះដល់គាត់កំពុងតែឈប់ខាងមុខនេះព្រោះគាត់មិនហ៊ាននិយាយចំចំចំណាយអាយពូប៉ែតគាត់អង្គុយយកដៃទលចង្ការធ្វើមុខក្រញូវមិនមាត់មិនកអ្វីទាំងអស់ព្រោះគាត់មិនចង់មកដឹងដឹងកូនស្រីដល់នៅភូមិឆ្ងាយអើយសែនឆ្ងាយនេះតាំងពីដើមមកម្លេះតែដោយសារតែប្រពន្ធនឹងកូនរបស់គាត់រំអុកគាត់រហូតគាត់ធុញតើបសម្រាប់ចិត្តមកជាមួយប្រពន្ធនឹងកូនបរា រៀងចំណាស់នោះក៏និយាយតបថាងាប់ហើយស្រីណាសក់មិនវែងហើយពេលមើលពីក្រៅត្រកៀកសាយខ្វះអីនៅក្នុងភូមិនេះនោះហើយមានសម្គាល់ផ្ទះសំប aign គេទេណែកូនខ្ញុំថាផ្ទះនៅក្រោមដើមពូមិញប៉ັດនិយាយបន្តធ្វើភ្នែកលិចលော့រកនឹកពាក្យនិយាយធ្វើយ៉ាងណាឲ្យប្រតិកក្រឡាចូលឲ្យចំផ្ទះបរោះចំណាស់នេះរួចគាត់ក៏ធ្វើជាភញាក់ឡើងថា អូននេះផ្ទះនេះមានដ้ามពូមួយតែទេតើផ្ទះលោកបងមានកូនក្រមុំទេអូអញ្ចឹងប្រហែលជាវាឃើញកូនខ្ញុំពេលវាជិញ្ជឹងធ្វើការដម្បងហើយព្រោះភូមិនេះមានតែផ្ទះខ្ញុំទេមានដ้ามពូផ្ទះក្លាស់គេមានដ้ามជ្រៃក្លាស់គេមានដ้ามច័ន្ទគិរីក្លាស់គេមានតែដ้ามជែកទេ ណៃបត ्ठा ចង់ចូលកូនខ្ញុំចូលមកក្នុងផ្ទះសិនមកចាំនាយគ្នាតាមក្រោយថាហើយបើមិនស្គាល់ចំណាស់ក៏ដើរចូលទៅក្នុងផ្ទះចំណែកឯអ្នកទាំង3ក៏បរទេសយកទៅទុកនៅឯមកខាងរបងដើម្បីរៀបចំអីវ៉ាន់និងចូលទៅសួរកិច្ចការ ពេលចូលទៅដល់ក្នុងផ្ទះចាស់ទុំខាងស្រីនិងខាងប្រុសមានដូចជាម្ដាយនិងឪពុកក៏បានជួបនីយគ្នាហើយត្រូវរើគ្នាទើបម្ដាយខាងស្រីនិយាយឡើងមកបានឆ្ងាយផងហើយសួរទីមកូនប្រសាបែបនឹងហើយដែលខ្ញុំត្រូវការ ណែមកពិឆ្ងាយអញ្ចឹងសម្រាប់នៅផ្ទះខ្ញុំសិនហើយព្រោះផ្លូវទៅមកវាឆ្ងាយចាំសម្រាប់បាត់ហត់ដើរលេងក្នុងភូមិបាន2-3ថ្ងៃហើយសុំទៅវិញណាអ្នកដន្លងប្តីប្រពន្ធនិងកូនទាំង3នាក់នេះក្រោយពីបានមកដល់គោលដៅហើយថែមទាំងបានសម្រេចបាននៅកិច្ចការស្ដេចដឹងកូនក្រុមមុំនៅស្រុកឆ្ងាយនេះហើយពួកគាត់សប្បាយចិត្តណាស់ចំណែកឯពូប៉ែតក៏បានធូរចិត្តជាងកាលដែលគាត់ធ្វើដំណើរមកតាមផ្លូវនោះផងដែរពួកគាត់សម្រេច ចិត្តថាសម្រាកនៅផ្ទះនេះ២-៣ថ្ងៃសឹមធ្វើដំណើរទៅផ្ទះវិញហើយនឹងរងចាំរហូតចិត្តដល់ថ្ងៃរៀបចំពិធីមង្គលការតើបមកម្ដងទៀត ពូគាត់ទាំង៣នាក់បានដើរមកក្រៅដើម្បីរៀបចំអីវ៉ាន់ធ្វើដំណើររបស់គាត់យកទៅទុកតែមេឃក៏ស្រាប់តែប្រែទៅជាយប់មួយរំពេចភ្លៀមភ្លៀមពូប៉ែតយកដៃអេះក្បាលរបស់គាត់រួចងាកទៅនិយាយជាមួយប្រពន្ធថាអេចុះតំបន់នេះម៉ោងដើរលឿនអីក៏លឿនយ៉ាងនេះទៅតែចូលទៅបន្តិចសោះយប់វិញទៀតទៅហើយក្រែងតែភូមិនេះវានៅឆ្ងាយពីអេខ្វាតឺទៅដល់បានជាពេលធ្លាក់ខ្យល់វាមានពលືថ្ងៃតិចនោះ គំពងតែជជែកគ្នានៃពតក៏កេះមដាយរបស់គេរួចនិយាយឡើងម៉ែចុបបាត់អ្នកស្រុកទៅណាអໍហើយឃើញតែភ្នូខ្មោចចឹងអ្នកទាំងពីរប្តីប្រពន្ធងាកទៅមើលតាមដៃនៃពតចង្អុលក៏មិនឃើញមានផ្ទះដូចមុនទៀតនោះទេតែបើជាមានភ្នូខ្មោចនៅពេញទាំងភូមិ លុះក្រឡេកទៅមើលគុលដើមពូក៏បានឃើញនារីម្នាក់ក្រ وب ខ្លួននឹងក្រណាត់សតាំងពីលើកបាល់រហូតដល់ចុងជើងបែកខ្នងមករកពួកគេពូប៉ែតក៏សុនីប៉តឡើងថាអពតម្នាក់នោះមិនដដែលលៃឃើញកាលដែលឲ្យមកជួយឯកោនីប៉តសម្លឹងមើលចុះឡើងចំណាំច្បាស់នៅរូបរាងខាងក្រោយហើយក៏ឆ្លើយឡើងថាអឺនឹងហើយអើម្នាក់ហ្នឹងហើយស្រីក្រ وب លាក់ដែលខ្ញុំឃើញនោះ នារីនោះបែមុខមករកអ្នកទាំងបីឃើញមុខមួយជំហៀងមានតែឆ្អឹងចំណាយឲ្យមួយជំហៀងទៀតក្របក្រណាត់ចិត្តឈឹងគឺជាខ្មោចដែលអ្នកទាំងបីជួបលើកដំបូងពេលធ្វើដំណើរមកយីអពតស្រីក្របលាក់មុខពីណាហើយអានេះនាងនេះខ្មោចក្របលាក់នឹង ក្រុនតែលឺយ៉ាងនេះភ្លាមសក់អ្នកទាំងបីក៏បះឡើងច្រងាងហើយក៏នាំគ្នារត់លាងរត់ទេស្គូបបបក្រៅយ៉ាងលឿនខ្មោចនារីនោះក៏បានហោះតាមពីក្រោយរត់ទេស្គូអ្នកទាំងបីរួចហៅអ្នកទាំងបីថាឈប់សិនបងសម្ឡាញ់ចាំអូនផងទៅមើល គ <saiden> <taillance> ំទៅណាចូលអូនអ្នកទាំងបីបះស្អកឡើងពនៗចឹងអេរៀងរៀងខ្លួនខ្មោចលងម្ដងនេះធ្ងន់ក៏ជាងខ្មោចលងតាមផ្លូវទៅទីនដំបងឡើយខ្មោចតែមួយនោះទេតែដល់យូរបន្តិចទៅក៏ជិញមកទាំងឪពុកនិងម្ដាយនិងខ្មោចនោះហោះតាមពីក្រោយរទេះអ្នកទាំងបីខ្មោចដែលជាឪពុកក៏ហៅអ្នកទាំងបីពីក្រោយថាឈប់សិនអ្នកដន្លងអើយ នៅ ਦੇ កលេងពី3ថ្ងៃសិនទៅសំទៅនៅតាមផ្លូវខ្មោចចរណាខ្លាចខ្មោចលងហ៊ីហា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 មែនហើយអ្នកដងខំមកពីស្រុកឆ្ងាយឆាប់ទៅវិញម្ល៉េះយប់ប្រលប់ហើយប្រយ័ត្នជួបខ្មោចលងណាអូយអញប្រាប់ហើយប្រាប់ទៀត ថាជួនចិត្តប្រសើរជាងជួនឆ្ងាយអត់នាំគ្នាជឿអាញ់ទេអាញ់ហើយអាញ់មិញប៉ັດនឹងនេយប៉តគិតតែពីភ័យរហូតលិចលិមួកលិចនោមដាក់ខាវដាក់សម្ពុតបាត់ភ្នែកមិនហ៊ានក្រឡេកមើលអាវ័យទាំងអស់ខ្មោចទាំងអស់បានហោះតាមរទេះអ្នកទាំង3រួចធ្វើសំឡេងហូកញ្ជ្រាវដើម្បីលងបន្លាចអ្នកទាំង3រហូតដល់មិនរងាទៅពួកគេរលែកបានចំណាយឲ្យរទេះគោរបស់ឪពុកម្ដាយនិងកូនទាំង3អ្នកនេះក៏ប ò មកដល់កន្លែងមួយទៅ បានឃើញបរោះម្នាក់ជីកកង់បិច្រាស់ទឹះរបស់ពួកគេពួកប៉ែតឃើញបរោះនោះមើលស្គាល់ថាជាអ្នកចិត្តខាងរបស់គាត់គាត់ភ្នាក់ផ្អើលខ្លាំងណាស់ព្រោះមិនដឹងថាហេតុអ្វីអ្នកចិត្តខាងនេះជីកកង់មកដល់ភូមិនេះដែរតើបគាត់ចូលឡើងអេលបងលຸນរួចទៅຫນ້າមុខຫນ້າបានជាមកដល់ភូមិនេះដែរ ឲ្យចំការដូចតែសពដងនឹងហើយហើយមុខពីណាមុខពីណៃនេះបានជាសក់ក្បាលឡើងប៉ុនប៉ុនជឹងអេទាំងអស់គ្នាហើយមូលមុខដូចជាមិនបានដឹករອບថ្ងៃមិនឈ្នះអញ្ចឹងនេះអ្នកទាំងបីភញព្រើតក្រលេ៎ទៅមើលជុំវិញខ្លួនក៏ឃើញថាខ្លួនមកដល់ក្នុងភូមិវិញបាត់ទៅហើយមិនដឹងថាមកដល់តាំងពីថ្មាណានោះទេពូលុនយកដៃគតុបច្រមោះហើយសួរពូប៉ែតថាហឺហើយនៅលើរទេះនឹងដឹកប្រហុកមិនមែនបានជាធុំក្លិនស្អុយយ៉ាងនេះ អ្នកទាំងបីទើបតែចាប់អារម្មណ៍ក្លិនលៀមមុខដែលមីងព៉ັດគាត់លេចពេលដែលខ្មោចលងពួកគាត់ហើយក៏ប្រាប់ពូលុនតាមដំណើររឿងទាំងអស់ទើបពូលុនក៏ហួសចិត្តនឹងជួយជូនអ្នកទាំងបីទៅដល់ផ្ទះវិញព្រោះខ្លាចអ្នកទាំងបីវងវែងផ្លូវដោយសារតែមើលទៅអ្នកទាំងបីនេះសតិនៅមិនទាន់នឹងនៅនៅលើឡើយនោះទេហើយរឿងនេះទៀតនេះក៏សូមមិនចាប់ត្រឹមតែប៉ុណ្ណេះឯងហោង លោកអ្នកទស្សនាជទីរອບអានរឿងប្រឌិតបែបជំនឿចំណងជើងរឿងទៅដណ្ដឹងខ្មោចសូមបញ្ចប់ដោយបរិបោទត្រឹមតែប៉ុណ្ណេះ រឿងនីតិញ្ញាណបែបជំនឿសរសេរឡើងតាមផ្នែកគំនិតនឹងការជឿរបស់មនុស្សដែលមានជំនឿມັນកំណត់ថាពិតឬមិនពិតនោះទេនីតិញ្ញាណរឿងខ្មែរជា Channel ដែលផលិតរឿងនីតិញ្ញាណជាភាសាខ្មែរជាពិសេសពីរឿងខ្មោចនិងរឿងអប់រំដើម្បីកុំឲ្យខកខាននៅរឿងនីតិញ្ញាណថ្មីថ្មីសូមចុច Subscribe និងសញ្ញាកណ្ដឹងសូមចុច Like និង Share ដើម្បីចែករំលែកនៅរឿងទាំងនេះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារសូមជួនពោលលោកអ្នកឲ្យជួបប្រតិះតាំងនឹងសេចក្តីសុខសេចក្តីចម្រើនរកតុល្យទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំស ថ្ងៃសូមអញ្ជើញតែសុខនិងសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា